ចាស់ទស្សនិកជនជាទីមេត្រីអគ្គស្នងការនគរបាលជាតិបានដាក់លេខទូរស័ព្ទ Hotline 117 ដើម្បីឲ្យប្រជាពលរដ្ឋអាចតាក់ទងមកកាន់សមត្ថកិច្ចបាននៅក្នុងរយៈពេល 24 ម៉ោងលើ24ម៉ោងនៅទូទាំងប្រទេសដោយអាចរាយការណ៍បាននៅបទល្មើសព្រំដែនគ្រោះថ្នាក់ចរាចរណ៍គ្រោះអគ្គិភ័យនិងបញ្ហាអសកម្មផ្សេងៗទៀត អគ្គស្នងការដ្ឋាននគរបាលជាតិបានប្រកាសដាក់លេខទូរស័ព្ទហតឡាញ117ដើម្បីឲ្យប្រជាពលរដ្ឋអរិកានៅពេលមានបញ្ហាអ្វីកើតឡើងពិតប្រាកដពិសេសនៅពេលត្រូវការជំនួយពីនគរបាលជាតិនៅទូទាំងប្រទេស 24 ម៉ោងលើ20 ម៉ោងលេខទូរស័ព្ទហតឡាញ117នេះគឺជាមជ្ឈមណ្ឌលប្រចាំបញ្ជីរបស់អគ្គស្នងការដ្ឋាននគរបាលជាតិដែលរងចាំទទួលនិងឆ្លើយតបបន្ទាន់ភ្លាមៗនៅពេលទទួលបាននូវសេចក្តីរាយការណ៍សុំជំនួយពិតប្រាកដពីនគរ
ួយចំនួនរបស់មន្ត្រីនគរបាលនៅតាមមូលដ្ឋានជាដើម